ការប៉ុនចឹងសងងាយងាយមិនទាន់ត្រូវគ្នាតែបៃក្លេរូបភាពគៀកកាយគ្នាអ្នកនាងផល្លានឹងថាមកពីស្រាបងប្អូនជាទីគោរពរាប់អានអ្នកនាងផល្លានឹងថាមកពីស្រាទើបនាងគៀកកាយបើសិនជានាងគឺនាងមិនគៀកកាយទេអ្នកនាងផល្លានៅពេលថ្មីថ្មីនេះដែលជាអតីតគូស្នេហ៍របស់អេដមីនជីងចော့ហើយក៏ជាអតីតភរិយាដែលថ្លៃបណ្ណាការថ្លៃទឹកដោះនឹងមានតម្លៃ 10,000 ដុល្លារអាមេរិក នៅពេលដែលរៀបការហើយបៃជំនាញបានលើកឡើងថាអេដមីនជីងចော့ជាអតីតស្វាមីនឹងជាសម្រាមមិនមែនជាដុំពេជ្រដូច្នេះនាងបោះចោលហើយឲ្យទៅតែខ្លួនទៅទេមានន័យថាចេញពីនាងទៅដោយអេដមីនជីងចော့មិនទទួលបានអ្វីទាំងអស់ទាំងថ្លៃទឹកដោះថ្លៃបណ្ណាការនានាដែលលើកឲ្យខាងស្រីដែលរៀបការជាមួយនឹងគ្នាបានត្រឹមតែ 5 ខែពាក់ព័ន្ធជាមួយនឹងបញ្ហានេះធ្វើឲ្យแฟนៗជាច្រើនស្ទើរតែបាក់ចង្កេះនាំគ្នាតាមដានអត់បាយក្រហាយទឹក មានអ្នកខ្លះដេកមិនលក់បក់មិនលហើយព្រោះចង់ដឹងរឿងមួយនេះថានៅទីបញ្ចប់គូស្នេហ៍ទាំងពីរបានជួបគ្នាឬត្រូវបែកគ្នាក្រោយពេលដែលរឿងនេះមិនទាន់បានដោះស្រាយបញ្ចប់ដែលធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមនានាយល់ឃើញថារឿងនេះគឺជាការសម្ដែងប៉ុន្តែយ៉ាងណាក៏ដោយបន្ទាប់ពីការលើកឡើងអំពីរូបថតមួយសន្លឹកនេះភាគីសងខាងនឹងបានចេញមកបកស្រាយជាបន្តបន្ទាប់ ដែលថាពួកគេនឹងមិនត្រូវរកគ្នាវិញទេជាពិសេសទឹកមាត់តែគេស្ដោះហើយគេមិនអាចលេបយកមកវិញបានដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង ចាំយូរសូមមេត្តាជួយសាបស្ក្រៃនឹងឡៃដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតរនាបបាក់យករនាបជួរនៅពេលដែលសំដីហួរមិនអាចយកអ្វីជួរបានឡើយមានតែពាក្យសុំទោសម្រាមដៃដប់តែប៉ុណ្ណោះ ប៉ុន្តែម្រាមដៃដបហាក់បីដូចជាដោះស្រាយមិនចេញទេនៅពេលនេះស្របពេលដែលខាងប្រុសបានប្រកាសចំហថាខ្លួនគាត់ពិតជាឈឺចាប់ណាស់នៅពេលដែលគេចាប់ទុកជាសម្រាមនៅក្នុងនាមកូនប្រុសដើមទ្រូងប្រាំហាត់ហើយម្ដាយនឹងក៏ឈឺទៀតត្រូវបានគេប្រមាថមើលងាយហើយអ្នកប្រមាថនោះមិនមែនអ្នកដទៃទេគឺជាប្រពន្ធរបស់ខ្លួនឯងទៅវិញវាជារឿងមួយធ្វើឲ្យមានការមិនពេញចិត្តយ៉ាងខ្លាំងអំពីសំណាក់អេដមីនជីងចော့ ប៉ុន្តែទោះបីជាអ្នកនាងផល្លាហាក់បីដូចជាបន្ទន់អេរិយាបថសម្ដីនឹងហាក់បីដូចជាផ្អែមបន្តិចប៉ុន្តែអេដមីនជីងចော့បាននិយាយហើយកូនប្រុសមិនមែនចេះតែប្រមាថបានតែមតែអំពើចិត្តនោះឡើយក្រោយពីបែកធ្លាយរូបភាពមួយសន្លឹកដែលពូចော့នឹងអតីតភរិយាបានថតគៀកកាយគ្នាផ្អើលនឹងកម្មវិធីខួបកំណើតនាំឲ្យប្រិយមិត្តតាមដានស្ទើរកាំងបាននិយាយទៅគឺនិយាយមិនចេញដោយឡែក មិនឲ្យแฟนๆអស់ការសង្ស័យសម័យខ្លួននឹងក៏បានចេញមកនិយាយជាពិសេសបានចេញមកឡាយបោះស្រាយរៀងៗខ្លួននឹងងាយផុសទេដោយអ្នកស្រីត្រិនផល្លាបានលើកឡើងថាគាត់មិនដឹងថាមានអ្វីកើតឡើងនៅពេលដែលគាត់ស្រវឹងខ្លាំងមែនតែនសំបីតែម្នាក់ម្នាក់ក៏គាត់មិនស្គាល់ដែរដែលអ្នកនាងលើកឡើងថាសំបីតែជីងចော့នឹងឯងមកពេលណាក៏គាត់មិនដឹងដែរពីព្រោះថានៅក្នុងពេលនោះ គឺដើម្បីបំពេញមុខម្ចាស់កម្មវិធីដែលគេតម្រូវសុំឲ្យអ្នកទាំងពីរនឹងថតនឹងចង់ឲ្យជានាគ្នាវិញប៉ុន្តែពួកគេទាំងពីរនាក់បាននិយាយហើយអេដមីនជីងចော့បានប្រកាសចំហចំណែកអ្នកនាងត្រិនផល្លានឹងហាក់បីដូចជាថមថយនៃចំហបន្តិចដោយហាក់បីដូចជាចង់ត្រូវរើនៅអតីតប្តីណាដោយនាងគេមិនលក់អស់រយៈពេលជាង10ថ្ងៃហើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចាំបាច់សូមអរគុណនិងសូមគោរពលា